มีเจียตำนางเอาไปเจียประวัติ47ครัวซ้ายนะ57ครัวซ้ามาอดอดกรุเปอดกรุเปต่อภายมาภัยเนี่ยอ้อมควักนี่เชิญไหมมือเลือกไอ้อ้อมมือหน้า50เปิลน้องเอาแต่อ้อมปันนั่งเลือกได้ปีก็นั่งกรุบได้ ខ្ញុំចង់បានភិកច្រើនគឺមកអញ្ចឹងចង់បានទុកម៉ែយើងចាស់ចាស់ដែលលោកដឹងប្រវត្តិច្បាស់អានឹងគឺតម្លៃនៃប្រវត្តិនេះវាលើសពីឯកសារទៀតលើសពីកដាស់ទៀតអានឹងមិនអញ្ចឹងណាបាទបាទអញ្ចឹងក៏អញ្ចឹងចោះឥឡូវខ្ញុំសូមមើលអង្គមានប្រសាសន៍មកមើលថ្ងៃនេះអង្គមានសំណូមពរអីមកកាន់ខ្ញុំរឿងករណីហ្នឹង សូមគោរពជូនអភិបាលខេត្តនៃគណៈអភិបាលខេត្តកំពតអ៊ំអានមកអ៊ំចេះអ៊ំសូមចេះអ៊ំកំអានណែអ៊ំនិយាយតាមអ៊ំដឹងវិញខ្ញុំចង់បានជាងសូមសំណើសូមមកធ្វើជាកម្មសិទ្ធិក្នុងភូមិណាក្បែរព្រែកតិចហ្នឹង អ៊ំមានណាដែរជាកម្មសិទ្ធិជាមាត់អ៊ំសំណើសុំនេះបងប្អូនយើងទាំង50ប្រពលគ្រួសារនេះគឺលោកមានសំណូមពរមកកាន់ខ្ញុំចង់សុំចំណីព្រែកសម្រាប់យកមកប្រើប្រាស់ជាបានកម្មសិទ្ធិក្រោយពេលដែលយើងកាត់ចំណីព្រែករួចអញ្ចឹងណាបានបានព្រោះកន្លែងនោះបងប្អូនខ្ញុំធ្វើផ្ទះហ្នឹងវាតាំងពីឆ្នាំ80មកនោះ តាំងពី80មកនៅតនហននឹងឯអ៊ំនៅមាត់ព្រៃតនហននឹងឯបាទមានទេមានអ៊ំមីភូមិអ៊ំមីភូមិប្រវត្តិសាស្ត្រអ៊ំតាំងពីចិត្តប្រមួនមកមែនទេបាទតាំងចិត្តប្រមួន80មកនោះអ៊ំមីភូមិអ៎បាទបាទខ្ញុំសូមជម្រាបបងប្រធានពួកខ្ញុំមិនភូមិនៅព្រៃក្រឹសតាំងកំដត់ចិត្តជាដល់ពុកម្ដាយខ្ញុំនៅព្រៃក្រឹសទាំងអស់ហើយប្រវត្តិ ដីគាត់មកនៅតាំងពី8 7 8តាំងពីក្រោយរំដោះតាំងពីក្រោយថ្ងៃកំណើតទី2របស់យើងមកលោកអញ្ជើញមករហូតបាទមករស់នៅលើទីនឹងរហូតតែមិនទាន់ទទួលបានបាទបាទទទួលបានទេបាទឥឡូវជាយោបល់របស់អ៊ំមីភូមិតើអ៊ំយល់ថាម៉េចមកគាត់មកអ៊ំយល់ថាម៉េចខ្ញុំសូមឲ្យបងប្រធានជួយដោះស្រាយធ្វើប្លង់ឲ្យគាត់ផងជាកម្មសិទ្ធិព្រោះដីមាននៅស្រាប់ហើយប៉ុន្តែអត់ប្លង់ការកាន់កាប់ ហើយចុះយូរហើយមិនគុំមិនធ្វើឲ្យចាំបាច់ឥឡូវទឹមសុំសុំតែប៉ុណ្ណោះតាន់បានមានតែប្រកាន់តែមកសុំតាំងពីឆ្នាំណាមកតាំងពីឯដំចេះតែនៅនោះ2000ពីប៉ុនអំពិលអត់ទឹមសុំ2000ដំពិលនឹងបាទបាទពីមុនមកអត់ចង់បានប្លង់អីចង់បានទីមុនមកឲ្យលោកអ៊ំចាមើលកូនយាយមើលអ្នកចង់បានកូនឯងនឹងត្រូវឲ្យអ៊ំដឹងចង់បានទាំងអស់គ្នាបង 50ครัวซาจังบ้านเกียบพลองกันกับโดยทางสวนคว้าขาดไอ้จังดับใบเยอะตือดักถึงเกียร์เลยจังนะอุ้มไหมเยอะตือประจำมาเยอะยิ่งใจให้อัดบ้านสมนั่งอยู่ให้จังบ้านอยู่ให้แต่ขยมเจ็บเมย์เขาไอ้แต่ขยมติงได้นั่งตั้งปีชั่งน้ำเก้าเชียงมาได้กองติงหรือก็โลกปกใจเอาติงกองติงจ้าติงเรือพลองนึงจ้าติงได้นึงจ้าแต่อัดเป็นพลองจังกระดู กาสนองโปต่างอ้อ50เปิลครัวซาจังบ้านพลองอมแต่อมเคยกบุกคนไอ้มาเลือกได้ปีบ้านแต่30เนี่ยเลือกได้ปีทีเด้อตั้งแบบนั้นยังเลือกตะมวยตาอมอมถ่ายเลือกปีเป็นได้มาเติบบ้านแต่30เนี่ยพุ่มบาลพุ่มบาลไอ้เมื่อสไลด์เมโครติดสูรต่อตั้งมวยบองอ่ะไม่บันไดยังมันเจงพลองอะไรกี่อยู่เหรอบาทสมจะเรียบใช่ดอมใดนี่แบบปอนกาโจมตีปอนโดยชั้นนำปีปอนบุญ บาทเดิมการนู้นกรมการเรือยืนนึกมันคิดท่าใดที่จะได้จมในเปรย์ในการนั้นขณะปีปอนถึงบุญนั้นยืนอัดตอนเมียนอ่านกระดสไลปีกากรุกรองได้อ่านทะเลเปรย์เตะบ่าเติมโดยขณะปีปอนดอกผมมวยได้เมียนอ่านกระดเลยเก่าผมใบสไลปีกากรุกรองอ่านทะเลนั้นได้เมียนกำนับจมในเปรย์มาเผยแม่จังกรอยปีขณะปีปอนดอกผมมวยกอดสนาสมนั้น ក្រុមមកធ្វើដីឯដំចាំសិស្សទីអាបាល់ខេតក្រុមការងារដែលដឹកនាំដោយឯដំអ៊ីវផលីក៏បានចុះទៅផ្ទាល់បាទទៅមើលទីតាំងផ្ទាល់បានគ្របធ្វើការវាស់វែងតាមGPS ហើយបានធ្វើការតម្លើងផែនទីទៅឃើញថាដីខ្លះយើងកាត់ចំណៃព្រែកនិងកាត់ចំណៃផ្លូវឃើញថានៅសល់បកគាត់បាទហើយដីខ្លះ
nó không hà sắp một bờ nâng bàn cắt chùm này lâu nâng cắt chùm này bệnh ọc mà chẳng cơ bì ca cho chùm máu dương mình miên kéo ra được khách bọt than đá đầm bay oi trông ca ghế ai tôi ca cho chùm chùm gọt bàn và kiểu lâu sắp bác bà đồng bạc mà ông xu nhóm chân chùm liếp xu ông mì phù ta phục mai dương tầng hà sắp một bờ đi lục bàn kê luôn anh hơi ấy cơ bì ca cắt con rúi nó sọt đầy khla hả bà nó sọt đầy khla sọt đầy khla lấy phù một bà hay ná lục bật thiên tì đàn đấy bà lục bật thiên tì đàn đấy ấy ná ông mì khúng phục mì khúng chương lục cho vai sọc bà sọc đầy ní cứ phục mai rồi bỏ dưỡng cửa xa dưỡng lột trời cá tiếng hà sắp phẩm phẩm cửa xa đây ní lột bàn đăng thạc rồi bị dưỡng cắt chùm này bệnh rối cứ nơi xót đây lột mùi chùm đùn chân sắp đạp khăn ông niêm khăn ông chia bật thiên cả nạ ca mạ ca riêp chom đèn đầy nế cả nạ ca mạ ca sâu dạ đây cả nạ ca mạ ca đầy rốt cả nạ ca mạ ca riêp chom đèn đầy chân khăn ông bình chia ôi chùm niêm khăn ông niêm khăn ông chia bật thiên cả nạ ca mạ ca riêp chom đèn đầy ឲ្យ ਲੋក រៀបចំប្លង់កម្មសិទ្ធិជូនទាំង 57 គ្រួសារនៅចំណែកដីដែលកាត់ដីសាធារណៈរបស់រដ្ឋដែលជាចំណីព្រែករួចឲ្យពលរដ្ឋតួនទោះជានៅម៉ាបកីក្តីនៅម៉ាមរែកក្តីនិយាយចឹងដំងឲ្យឆាប់ចប់គេលោថាទៅវត្តទៅឃើញតែងពេកមានវត្តម៉ាបកីយាយរំថាដីឲ្យតែសល់តែម៉ាបកីរបស់គាត់ធ្វើប្លង់ឲ្យគាត់ទៅបើមានច្បាប់ធ្វើបានម៉ាបកីបានតួន អានឹងនិយាយលម្អិតណាអាម៉ែក៏ដោយមកជៀមក៏ដោយឲ្យតកាត់ចេញដីរត់រួចធ្វើឲ្យពុកម៉ែយើងឲ្យគាត់ស្ងប់អារម្មណ៍នេះជាចំណាយរបស់គាត់ដែលគាត់តស៊ូនៅលើដីនេះយូរមកហើយតាំងពីថ្ងៃកំណើតទី2ត្រូវតែប្រគល់សិទ្ធជូនគាត់តួនប៉ណ្ណឹងទទួលបានទេបានហើយបាទប៉ណ្ណឹងស្ងប់អារម្មណ៍ឲ្យនៅចា៎ឯណាហាសំពើគ្រួសារសុបាយចិត្តឲ្យនៅ ແລະវើសបាយកុំសបាយចិត្តតែម្នាក់ឯងឲ្យបងសបាយចិត្តផងណាបងពីពាន់23ហ្នឹងគឺពួកឯងធ្វើបងសបាយចិត្តដែរមិនបានទាន់ទេបើទាន់ផ្ទះដៃមួយមើលយល់បងនិយាយពីស្អីអត់ចុះយើងមានថ្ងៃនេះពីគ្រោះគ្នាពីភាសាគ្នាទទួលបានដីរស់នៅគ្រប់គ្នានេះតាមច្បាប់ក្រោមមនុស្សសន្តិភាព ហើយយើងក៏ត្រូវចង់ដឹងដែរឲ្យដឹងហើយឲ្យដកនៅក្នុងបេះដូងថាសន្តិភាពបានពីណាដោយសារអ្នកណាសន្តិភាពបានដោយសារសម្ដេចដែលជួរដែលយកមកដោយលម្បាក់ដោយជីវិតដោយគោលនយោបាយឈ្នះឈ្នះទើបយើងមានថ្ងៃនេះនេះហើយជាគុណឧបការៈធំណាស់ដែលយើងត្រូវតែដកក្នុងបេះដូងគ្រប់គ្រប់គ្នាបងនិយាយប៉ុណ្ណឹងតើអត់ចុះចាបើតើផ្ទះដៃមួយមើល แม่ภาษานั้นภาษาบองในក្នុងครัวซาจ้ะนะบองในក្នុងครัวซาให้กุมชื่อក្រៅนี้บ่มีบองมวยสบายខែតមានអីជួបបងឥឡូវបងមកពេញបំណងហើយសុខចិត្តអីនៅសុខចិត្តទៅវិញហូបបាយពីចានហ្នឹងឯងហ្នឹងសុំទោសលោកអ៊ំខ្ញុំមានស្នោពលអ៊ំកុំអាតាន់និយាយឲ្យដាច់មកវគ្គសិនកុំឲ្យអ៊ំបាយកម្មឋានឃើញថាអ៊ំស្មានចាឥឡូវតនឯងចឹងណាចាឥឡូវបងបញ្ជាក់ទាំង 57គ្រួសារក្នុងនាមបងប្រធានគណៈកម្មការរៀបចំដែនដីបងឲ្យជំនាញទៅធ្វើប្លង់ជូនក្រោយពីដីដែលយើងកាត់ចំណែកដីមាត់ព្រែករួចធ្វើជាកម្មសិទ្ធិជូនតើណាបាទលោកមេឃុំអ៊ំមេភូមិភូមិបាលប្រធានមន្ត្រីដែនដីលោកអភិបាលស្រុកមុខការឲ្យខ្ញុំណារៀបចំកម្មវិធីនឹងមានការចុះវោហវែងធ្វើបច្ចុប្បន្នភាពនិងបិទប្រកាសចេញបានជូនពុកម៉ែយើង ហើយបងនិយាយប៉ុណ្្នឹងហើយគឺជាច្បាប់ហើយគឺប្អូនប្អូនត្រូវតបានហើយគ្មានអ្នកណាទៅលុកលាន់ទេតើណាបាទទទួលបានហើយណាចាបើបានហើយសុំផ្ទះដៃមួយសំណពរអីទៀតអឺលោកអ៊ំខ្ញុំសុំសំណពរថាឲ្យខាងអគិសនីគាត់អូខ្សែភ្លើងរត់តាមខ្នល់វិញទៅព្រោះអីគាត់រត់រងថ្ងៃហ្នឹងនៅលើដីអ៊ំហ៎នៅលើដីរត់លើដីចារត់កាត់ទៅលើភូមិអញ្ចឹងហ្មងណារត់លើភូមិចាអឺអ៊ំមេភូមិដល់អញ្ចឹងអ៊ំមេឃុំ អ៊ំត្រូវរៀបចំការងារនេះហើយនឹងខនអូនឯងត្រូវគ្រប់គ្រងពួកខាងជាដុំជារាយបំរើពុកម៉ែបានល្អអត់អីទៅពុកម៉ែប្តឹងបងដកអាជ្ញាបងប្តឹងទៅអាជ្ញាធរអគិសនីដកបានចោលអានឹងនិយាយគ្នាច្បាស់អត់មានមកធ្វើតាមភើចិត្តទេភូមិឃុំមានសុវត្ថិភាពភូមិឃុំមានសុភ័ណភាព
phiếp sốc phát đông rung mình đi nơi khăn ông khung sẵn cạn. Vì tiệm tương đừng nẹ bầm ráo xây va tăng ổn nâng ạ. Mà chỉ nẹ bà đo lao ý. Sốc xôn để phiếp bình linh lục tây bật tế. Đói xa xâm đạch. Phần tay phiếp sốc xa nạ chân trai tạo bàn đói xa nẹ nà. Cứ đời xa phục mì phung, phục mì khung, lục mì bó. Lục smiên, smiên màu đấy smiên. Smiên nơi nà lược đầy. Mình nâng ăn dây hướng smiên đấy, dây cho mê phùm đấy, tay môn nâng vai tra khung nâng smiên đấy, chanh ở cái đá rửa khám mùi mình đông tức ạ. Anh cũng tha bọn phân lịch, bọn phân lịch to từ du. Và anh dây chứ ba, chắc nẹ ta ngon khá nâng đè nẹ bắt đầu lại phiếp sọc sàn đó phục mai dương bà chạm thằng ngày. Chân dương miên cả ta bắt cách xây khá để dương trời thơ. Anh nâng rương xong khăn mà. Bọn ta lời viên mà giang đá miên xây tu sạp đó khi nhóm lộ. Chân gò vì sử dụng đây. Và anh chân xong. Đã ông mì phúm, ông mì khúm, lúc áp bì bà sá rốc. Sơn ông bố con không mua dưỡng cọt, rùi hơi dưỡng thịt vừa. Bởi kì mình thưa con anh tê tới ông. Cha ông cha. Bởi tê tới ông mình châu lạc lạc ông cho bị thiên dân. Nông ông khá tư xa lạc hẹp. Nông ơi chìa, cửa xa dưỡng thư ca này cả lại nông cứ ông. Toán. Bạn. Bạn nâng tựa cho bà nế. Cha ông cha. Bà nế, bà bà anh cập hiếp tiệt đây môi xong chọc.